អនមិនចឹងជំទាវត្រីដាណាចាត់ដល់ថ្ងៃការស្រាប់តែជំទាវហ៊ុនស៊ីណាតឯណេះព្រួយបារម្ភខ្លាំងចំពោះរឿងមួយនេះបងប្អូនជាទីគោរពរាប់អានប្រជាពលជាមួយនិងតំណាក់តំណងរវាងលោកជំទាវហ៊ុនស៊ីណាតនិងជំទាវត្រីដាណាមានភាពស្អិតរមួតដែលមួយរយៈចុងក្រោយនេះធ្វើឲ្យអ្នកប្រាប្រាប់បណ្ដាញតំណាក់តំណងសង្គមជាពិសេសแฟนแฟนអ្នកគ្រប់គ្រងជំទាវត្រីដាណាផ្ទុះក្នុងការចាប់អារម្មណ៍ជាបន្តបន្ទាប់ ក្រៅពីដែរជំងឺទ្រីដាណារោគបានប្តីក្មេងនៅក្នុងនោះផងដែរជាតារាម៉ូដែលដែលមានឈ្មោះបោះសម្លេងរហូតមកទល់នឹងពេលបច្ចុប្បន្ននេះអ្នកទាំងពីរក៏ចិត្តដល់ថ្ងៃរៀបអពីពាផងដែរបើយើងនិយាយឲ្យខ្លីចិត្តដល់ថ្ងៃដឹកដៃចូលរងចៃហើយក៏ជាថ្ងៃដ៏ពិសេសមួយសម្រាប់មនុស្សមួយជីវិតមានម្ដងប៉ុន្តែសម្រាប់โรคជំងឺទ្រីដាណាវិញមិនមែនមួយជីវិតមានម្ដងទេ លោកជំទៀវត្រីដាណាគឺធ្លាប់រៀបអំពី២ពី២ចំនួន3លើកតទៅហើយនៅក្នុងនោះផងដែរតើបណ្ដាលឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងដោយស្របពេលដែលគ្រប់គ្នាកាបានតែម្ដងនៅក្នុងនោះម្នាក់ម្នាក់ពាក់ព័ន្ធជាមួយនឹងរឿងជំទៀវត្រីដាណាវិញគឺឲ្យរៀបការបាន3ទៅ4ដងនឹងមិនត្រឹមតែប៉ុណ្ណោះឲ្យលើនេះនឹងបន្តរៀបការ ជុំមួយនឹងតារាម៉ូដែលវ័យក្មេងដែលមានឈ្មោះបោះសំឡេងថែមទៀតផងពាក់ព័ន្ធជាមួយនឹងរឿងនេះស្រាប់តែគេឃើញនៅលើគណនី Facebook របស់លោកជំទាវហ៊ុនសីណាតបងហោសាគួរឲ្យចាប់អារម្មណ៍មួយក្រោយពេលដែលជំទាវត្រីដាណាចិត្តដល់ថ្ងៃរៀបអាពាហ៍ពិពាហ៍ដូច្នោះក៏អោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តថែមទៀត ពុកម៉ែបងប្អូនជាទីគោរពរាប់អានពេលវេលាកាន់តែរង្គលទៅមុខចំណែកកម្មវិធីសេរីមង្គលរបស់ជំទាវត្រីដាណានិងលោកស្រីរាជសារក៏កាន់តែខិតជិតចូលមកដល់បើយោងទៅតាមការបញ្ជាក់បែបនេះនៅសល់ប្រមាណតែ10ថ្ងៃទៀតតែប៉ុណ្ណោះនឹងចូលមកដល់ហើយនៅក្នុងថ្ងៃកម្មវិធីមង្គលការក្រោយភ្ជាប់ពាក្យថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2023ស្របពេលដែលរឿងជំរងចម្រាស ក្រោយពេលដែលចំទៀវត្រីដាណាបៃបាក់អតីតស្វាមីគឺលោកពូម៉ៅរហូតមកទល់នឹងពេលបច្ចុប្បន្ននេះពូម៉ៅគឺហាក់បីដូចជាបង្ហាញបេះដូងនៅក្នុងតំណែងចំណែកចំទៀវត្រីដាណាវិញក្រោយពេលដែលស្និទ្ធស្នាលជាមួយនឹងលោកសេងមង្គលដែលធ្វើឲ្យแฟนแฟนស្ទើរតែទូទាំងប្រទេសមានការលើកឡើងផ្សេងៗគ្នាថាអ្នកទាំងពីរអាចនឹងមានទំនាក់ទំនងស្នេហាប៉ុន្តែចុងក្រោយពួកគេបានចែក weg គ្នា រៀងរៀងខ្លួនថាมันមានតំណែងតំណងអ្វីនឹងគ្នាប៉ុន្តែលោកស្រីត្រីដាណាតែងតែបញ្ឆាញ់ភៀបស្រងូតស្រងាត់និងសោកស្ដាយចំពោះមនុស្សម្នាក់ដែលលោកស្រីនឹងធ្លាប់ស្រឡាញ់តែម្នាក់ឯងនឹងមិនត្រឹមតែប៉ុណ្ណោះដោយគេมันយកចិត្តទុកដាក់ចំពោះលោកស្រីវិញឡើយនៅក្នុងនោះផងដែរពពាន់ជាមួយនៅក្នុងថ្ងៃមង្គលការនៅពេលខាងមុខនេះគេតែងតែអញ្ជើញលោកជំទាវហ៊ុនសីណានដែលត្រូវបានគេស្គាល់ថា គឺជាប្អូនស្រីបង្កើតរបស់សម្តេចដេជហ៊ុនសែនដែលបីតដឹកដៃកូនកំឡោះកូនក្រមុំជាពិសេសអ្នកដែលមានជីវភាពទូធាមានទ្រព្យសម្បត្តិស្រុកស្រ្តមតែងតែអញ្ជើញមកជំទាវហ៊ុនស៊ីណាតជាបន្តបន្តចំណាយស្រាប់តែលោកជំទាវហ៊ុនស៊ីណាតអែនៅវិញក៏លើកឡើងចំចំបែបនេះថាມັນដឹងគិតយ៉ាងណាទេខ្ញុំថ្ងៃទី1ទី2ដឹកដៃអ្នកសៀមរៀបចំណាយក្មួយស្រី ត្រីដាណាគឺត្រូវដឹកដីលងាកចូលរងថ្ងៃទី2និងទី3បែងភាកដោយស៊ុនអ៊ូខុងហើយខ្ញុំការមានប្រសារបស់លោកជុំទៀវហ៊ុនស៊ីណាននេះគឺបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងអំពីសំណាក់អ្នកប្រាស្របបណ្ដាញទំនាក់តំនងសង្គមជាពិសេសក៏លើកឡើងផ្សេងៗគ្នាតែម្ដងថាលោកជុំទៀវមានតែជួយបែងភាកឲ្យមើលទៅ បានលឿនម្លឹងម្លឹងដោយចំណោពលរាមីននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវពលរាមីនថ្មីថ្មីបន្ថែមទៀតសូម Subscribe នៅ